មុខមាត់ម្នាក់នេះជាចើមក្រាស់ភ្នែកបញ្ឆិតសមជាមុខអ្នកក្លាហានហួសុងមិននឹងអាចដឹងថាគេជាអ្នកបាញ់ព្រួយ ត្រកូលឆាម្នាក់នេះនិយាយត្រូវហើយបងប្រុសជាអ្នកបាញ់ព្រួយហើយពូកែជាងក្រុមមេតបស្ដេចត្រាញ់ទាំងឡាយ គួនអ៊ីរហស្សនាមមេតបខ្លាំងទីមួយក្នុងចៅយិនឯងមិនមែនជាដៃគូខ្ញុំទេទៅស៊ីឆាងហៅឆាវឆាវបោប្រហើនមែនអ្នកក្លាហានក្នុងលោកឬឈ្មោះយើងអ្នកណាក៏ភ័យដែរគួរឲ្យស្ដាយកំបិតចន្ទ្រាអ្នកខៀវយើងបែរជាកាត់ក្បាលជនតូចតាចដូចជាឯងទៅវិញ ម្នាក់នេះគឺជាមេតបត្រាមជាដែលសម្រាប់មេតបព្រំដែន5នាក់ឈ្មោះគូនអ៊ីឆាំងមែនទេទោះជាខ្ញុំនៅចម្ងាយឆ្ងាយក៏ទទួលចំហាយអ្នកក្លាហានមកដល់ដែរ លោកអបរាជខ្ញុំព្រមទៅកាត់យកក្បាលគេមក